បាទសួស្តីអតិថិជនរបស់ហេងហៀងបាទថៃវ៉ាន់ថ្ងៃនេះចូលស្តុកថ្មីទៀតហើយបងប្អូនបាទសិតតែប្រភេទមេមេម៉ាស៊ីននេះបាទថៃវ៉ាន់ដេញថ្លៃបាទបងប្អូនបាទមួយឡានពេញបឹបបាទ steel សុតបាទកាត់ស្មៅហេងអាចឈើ steel សុតតែម្ដងបាទហើយសម្រាប់បាញ់ខ្យល់គឺ Makita បាទសិតតែស្ដាច់ម៉ាស៊ីននេះបាទហ្នឹងហើយនេះ Makita នេះទូចទូចមកវគ្គមកមុនអាធំធំមកមួយឡានតាមក្រោយបាទហ្នឹងហើយអញ្ចឹងសម្រាប់បងបងមានតម្រូវការម៉ាស៊ីនកាត់ឈើបាទ អាឡម៉ង់សុតសុតបាទ MF 241C បាទមកចុះអត់ឲ្យខុសបំណងទេបាទសិតតែមេម៉ាស៊ីនបាទនៅខ្ចីខ្ចីបាទមកទឹកប៉ុន្តែមកទឹកប្រភេទលំដាប់មេហ៎បងប្អូនបាទនេះខ្លះមកមកទាំងស្រោមឡាងទៀតបាទខ្ចីខ្ចីញញលឹកបានបាទ លាងទឹកហើយលឹកបានមកបាទមិនសិនតែលងស្រិលបាទស្អាតស្អាតមែនតើបាទហ្នឹងហើយចង់មានកាត់ឈើមានផ្លុំផ្លឹកបាទបាញ់ខ្យល់បាទបាញ់សម្រាមបាញ់អីហ្នឹងបាទ Makita សាំងសុតបាទមកទឹកមកពីជប៉ុនបាទប្រើមួយដងមួយពួកនេះណាលើអាស្ពាយខ្នងបាទហើយហ្នឹងណាកាត់ស្មៅឲ្យច្រើនបាទហ្នឹងហើយអញ្ចឹងវីដេអូបង្ហាញមានប៉ុណ្ណឹងបាទបងបងមានតម្រូវការ chat ចូល page ឬក៏តាក់ទងតាម Telegram បាទព័ត៌មានផ្សេងផ្សេងបាទអរគុណច្រើនជំរាបលាបាទ។